បាទក៏សូមគោរពជំរាបសួរដល់បងប្អូនទាំងគ្នាអឺខ្ញុំមានដ្រូនមួយទឹកមួយដែលដ្រូននេះគឺបងអូនម្នាក់គាត់បានទិញពីហាងខ្ញុំហើយគាត់លេងប្រហែលខ្ទង់បាន4ទៅ5ដងអឺដ្រូននេះមួយទឹកនេះគឺដូចថ្មីអញ្ចឹងបងប្អូនទាំងគ្នាបាទដូចថ្មីអញ្ចឹងអឺខ្ញុំបានធ្វើការ testing នៃដ្រូននេះគឺវាហោះបានឯបានធម្មតាឯធម្មតាបងប្អូនអាចមើលបានមួយឈុតរបស់វាគឺមានថ្ម2ថ្មនេះគឺនៅថ្មីចេះតែម្ដងនេះបងប្អូនទាំងគ្នានេះបើសិនជាគាត់លេងច្រើនដងណាហើយអាចមានការសឹកមានការអីព្រោះជាធម្មតាកាលណាថ្មកាលណាយើងដាក់ចុះដោះឡើងដាក់ចុះដោះឡើងវាអាចសឹកវាមានសញ្ញាសឹកដែរបាទដ្រូននេះគឺដើរធម្មតាកាមេរ៉ាអាចថតបានឯបានធម្មតាការហោះហើរអាចថតបានហោះហើរធម្មតាប្រភេទដ្រូន N606 GPS នេះគឺវាហោះបានចម្ងាយអាចបានចិត2គីឡូរយៈកម្ពស់អាចបានចិត300ម៉ែត្រទៅ400ម៉ែត្រអាចបាននេះគឺជាការ testing របស់ខ្ញុំក៏មានការ testing ហើយភ្ញៀវផ្សេងទៀតក៏បាន testing អឺដ្រូននេះគឺគាត់លេងគេមានកាប៉ះអញ្ចឹងស្លាបរបស់វាយ៉ាងម៉េចគឺអញ្ចឹងខ្ញុំអត់មានដោអត់មានដោទេបងប្អូនទាំងគ្នាគឺមកពីគាត់យ៉ាងម៉េចគឺអញ្ចឹងទាំងអស់តែម្ដងបាទសម្រាប់ដ្រូននេះខ្ញុំបាន testing មុននឹងបន្តិចដែរគឺបានប៉ុន្តែអ្វីដែលស្ទើរបន្តិចនេះកាមេរ៉ារបស់វានេះគឺយើងបើសិនជាថ្មីណាគឺយើងអាចបញ្ជាកាត់ចុះកាត់ឡើងបានបាទប៉ុន្តែឥឡូវនេះគឺកាមេរ៉ារបស់វានេះវាឥឡូវដូចយើងជាប់បើវាជាប់យើងអត់អាចស្រែកាត់ចុះកាត់ឡើងបានណាបាទវាជាប់ហើយជាប់មញងខាងក្នុងបាទជាប់មញងខាងក្នុងបាទប៉ុន្តែយើងអាចថតបានយើងអាចថតបានបើសិនជាបងប្អូនគាត់តែទិញក្នុងការបង្ហោះទេរៀនបង្ហោះលេងឲ្យលេងទេអាចថតបានបងប្អូនអាចទិញយកបានណាឈុតថ្ម2នេះដ្រូននេះគឺដូចថ្មីចឹងបងប្អូនទេហើយកំហុសឆ្គងដែលខ្ញុំបានជំរាបជូនគឺមាននេះមួយនេះកាមេរ៉ារបស់វានេះគឺយើងកាច់ចុះកាច់ឡើងលេងបានដែរស្រែបាទគឺដាក់មិនគឺថតចឹងបានតែថតបានបាទបញ្ជាក់គឺថតបានហើយសម្រាប់ការហោះហើរគឺហោះហើរបានតម្លៃដែលខ្ញុំលក់នេះគឺត្រឹមតែ30ដុល្លារតែប៉ុណ្ណោះបងប្អូននេះបងប្អូនអាចត្រូវការប្រញាប់អាចយកបានណាគឺខ្ញុំបញ្ជាក់គឺតម្លៃត្រឹមតែ30ដុល្លារហើយមួយឈុតវាមាននេះថ្មដ្រូនចំនួន2តេឡេគឺជាប្រភេទតេឡេប្រើ screen គឺមើលដឹងឲ្យដឹងបាទខ្ញុំដាក់ចុះឡើងវិញហើយតេស្តជូនបងប្អូនបន្តិចហើយ slab គឺខ្ញុំថែម slab ចំនួន2គូដូច slab original វាដដែលនេះបងប្អូននេះគេបាទសម្រាប់ motor អីរបស់វាគឺដើរធម្មតាទាំងអស់បងប្អូននេះជំរឿនទីខ្ញុំនឹងបង្ហោះ testing ជូនបងប្អូនបន្តិចថាតើនេះបងប្អូនខ្ញុំត្រូនមកយើងណាគឺហោះបានគួរសមអរគុណច្រើនបងប្អូន